បាទរដូវចិត្តចូលឆ្នាំហើយបាទបងប្អូនហ្នឹងហើយព្រោះឡានទូយើងមិនអាចលេងចាក់ទឹកចឹងបានទេបាទមិនអាចលេងចាក់ទឹកបានទេព្រោះអាចបង្កអាចឆ្លងអ៊ីសឡុងផ្សេងៗទៅតជាមួយនឹងអាគុយឬក៏ប្រព័ន្ធហាយព្រីតនេះក្រោយបាទទីមួយរយៈពេលក្រោយមកដែលក្រោយពេលដែលយើងចាក់ទឹកហើយបាទវានឹងមានបញ្ហាបែបនេះកើតឡើងអញ្ចឹងបងប្អូនចូលឆ្នាំហើយកុំលេងចាក់ទឹកចូលនៅក្នុងខាងក្រោយអញ្ចឹងណាបាទហ្នឹងហើយវាអាចសបាយមែនក៏ប៉ុន្តែអាចបងប្អូនអាចត្រឡប់មកដល់ផ្ទះវិញបានត្រូវរកសេវាកម្មជាងជួសជុលជាបន្តដោយសារមានចាក់ទឹកខាងចូលអញ្ចឹងបើចំពោះឡានផ្សេងៗគឺអាចចាក់ទឹកបានខាងក្រោយហ្នឹងណាតែចំពោះឡានព្រុសមិនអាចចាក់បានទេលទ្ធផលគឺបែបនេះឯងណាអូខេចង់តែប៉ុណ្្នឹងនិយាយតែប៉ុណ្្នឹងទេសម្រាប់ឡានព្រុសគឺមិនអាចធ្វើអញ្ចឹងបានទេអាណាគេធ្វើអញ្ចឹងទេលេងចាក់ទឹកអញ្ចឹងនោះបាទហ្នឹងហើយឆេះអស់ហើយបាទឆ្លងអស់ហើយបាទហ្នឹងហើយឆ្លងមកចេញឆេះអញ្ចឹងបងប្អូនណាចេញឆេះអញ្ចឹងបញ្ហានេះបងបែបនេះគឺតើតជាមួយប្រព័ន្ធ hybrid បាទហើយឡាននេះក៏ពិតទៅគៀងដង្ហាលបាទគៀង